I have to introduce myself. Oh, I said 10 o'clock and now it's only 9:50. So I'm like, for what? For the thing, and so I'm kind of like 10 minutes earlier. You promising people? No, I mean, I put a post like 10 p.m. Do people care? I don't know. Hi, people start watching now. Hi! Okay, guys. ឥឡូវនេះដូចខ្ញុំបានប្រមីសចឹងថាថ្ងៃហ្នឹងខ្ញុំនឹងធ្វើ live video ជាមួយនឹងការដែលយើងធ្វើ popcorn ដែលខ្ញុំទាំងអស់គ្នាឃើញខ្ញុំអាសាញ៉ាំ popcorn នៅផ្ទះមើលទូទួលក្នុងគឺខ្ញុំធ្វើខ្លួនឯងលើកលែងតែខ្ញុំបានទៅហងកុនបាទខ្ញុំទិញ popcorn នៅហងកុនញ៉ាំចឹងតែ most of the time គឺពេលដែលយើងនៅផ្ទះយើងចង់ញ៉ាំគឺយើងធ្វើខ្លួនឯងអូខេឥឡូវខ្ញុំចាប់ផ្ដើម show ចឹងកុំមើលមកខ្ញុំ so you should ប្រាប់នេះគឺជាពតផ្ទុះដែលខ្ញុំទិញនៅផ្សារថៃហួតអានេះមក like $2តែធ្វើបាន10ដងណាឥឡូវយើងមើលជាមួយពូទាំងអស់គ្នាព្រោះថ្ងៃហ្នឹងពូអ្នកធ្វើយើង Hello ពូហីថ្ងៃហ្នឹងពូធ្វើ popcorn ឲ្យមើលអញ្ចឹងអ្នកទាំងអស់គ្នាដែលចង់រៀនពីរបៀបធ្វើ popcorn មើលទាំងអស់គ្នាអូខេអូខេមុនដំបូងពូគាត់បានដាក់ប្រេងឆាយើងចំនួនប៉ុណ្ណឹងឃើញឯប្រេងឆាដូចនៅបាតឆ្នាំងអញ្ចឹងអញ្ចឹងគាត់ដាក់ច្រើនគាត់ដាក់ល្មមបាតឆ្នាំងហើយគាត់ចាក់ពោតចូលហើយមើលចំនួននៃការដែលចាក់ពោតចូលម្ដងម្ដងគឺអត់ច្រើនទេឲ្យវានៅរៀបនឹងបាតឆ្នាំងនឹងដូចគ្នាអញ្ចឹងណាឃើញទេរៀបប៉ុណ្ណឹងឯងបន្ទាប់មកចាប់ដើមបើកហ្គាសហើយពេលដែលយើងបើកភ្លើងហ្គាសហ្នឹងគឺយើងកុំដាក់វាខ្លាំងពេកហើយកុំទូចពេកយើងដាក់ឲ្យរៀងល្មមឲ្យហើយយើងនៅមានរបៀបបន្ទាប់ទៀតអូខេឥឡូវយើងបានដាក់ពោតចូលណាដាក់ពោតចូលឆ្នាំងខ្លាញ់អីត្រឹមត្រូវអស់ហើយវគ្គបន្ទាប់គឺមើលមុខខ្ញុំអូខេអញ្ចឹងពោតដែលយើងធ្វើរដងគឺមានរសជាតិប័រហើយនិងប្រៃហើយមួយទៀតប័រហើយនិងឈីសរសជាតិឈីសហ៎ហើយខ្ញុំរដងខ្ញុំញ៉ាំតែប័រហើយជាមួយនឹងអំបិលទេវាមានរសជាតិប្រៃប្រៃហើយប័រឥឡូវនេះដឹងពូគាត់ធ្វើអីគឺពូគាត់យកប័រមកចំហុយក្នុងmicrowave ឲ្យវាទន់ពូប័រឥឡូវនេះអូខេកលិចមើលទាំងអស់គ្នាឥឡូវនេះប័រគឺប័រគឺហឹងអញ្ចឹងណាហើយប័រខ្ញុំតិចទុកក្នុងផ្ទះរហូតព្រោះចូលចិត្តធ្វើអញ្ចឹងយើងកាត់វាប៉ុណ្ណឹងចំនួនប៉ុណ្ណឹងអូខេដាក់ក្នុងកឡមួយបិទគ្របឲ្យជិតហើយយើងចូលទៅដាក់ក្នុងmicrowave ប្រហែលជា1នាទី how many minutes 2 minutes 2នាទីហើយលេខគឺដាក់អស់លេខតែម្ដងគឺចូលលេខ800តែម្ដងខ្ញុំដាក់ប្រហែល2នាទីដើម្បីឲ្យប៊ឺនឹងរលាយបន្ទាប់មកវាទៅជាទឹកហើយចង់មើលថាតើពួកយើងធ្វើប៊ឺនឹងឲ្យរលាយយកមកធ្វើរបៀបម៉េចចាំមើលបន្តទៀតអូខេឥឡូវពូចាប់ផ្ដើមបញ្ចេញសិល is you doing your magic show right now ក៏ចាប់ផ្ដើមបញ្ចេញសើដល់កូវីឆ្នាំង popcorn ហ្នឹងឲ្យវាមានស្មើគ្នាអញ្ចឹងណាកុំឲ្យវានៅមិនចេះហៀងអញ្ចឹងណាអូខេមួយ comment មួយ great job JJ អូ hi ថ្ងៃនេះខ្ញុំមកធ្វើក៏ខ្ញុំចេះធ្វើអូខេ I know how to do it I'm a genius you know បន្តពូក៏ចង់ធ្វើអញ្ចឹងតាន់ពូក៏ចង់ទៅខ្ញុំលួច live video អាចេះអត់ដឹងហ៎អូខេលឿងយើងស្ដាប់មើល popcorn យើងផងនៅពេលដែល popcorn យើងផ្ទុះ1 2
3គឺយើងមានរបៀបបថយភ្លើងឥឡូវពូគាត់កលែងវាម្ដងទៀតហើយអូខេមើលកម្ដៅភ្លើងអត់ខ្លាំងទេអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាអាចយកទៅធ្វើបាននៅផ្ទះអឺមើលវីដេអូហ្នឹងហើយអាចយកទៅធ្វើបាននៅផ្ទះហើយចាំជួយប្រាប់មកខ្ញុំវិញថាវា does it work for you or not but it really worked for us because ពួកខ្ញុំញ៉ាំអាហ្នឹងហួរយកទៅតែយើងមើលកូនឧទាហរណ៍ដូច last night យើងមើល Game of Thrones season 8អីចឹងទៅយើងញ៉ាំ popcorn រហូតហើយមើលចឹងមិនបាច់ទៅទិញ popcorn ណាហើយទិញហ្នឹងទិញអស់តែ2ដុល្លារហើយយើងធ្វើបាន10 20ដង really give me someតែហាអូថ្ងៃហ្នឹងម៉ែធ្វើនេះទៀតដល់ធ្វើអាតូហ្វូញោមធ្វើឲ្យនេះញ៉ាំហ៎អាម៉ាក់អាញោមតូហ្វូខ្លួនឯងចោះថាចង់ញ៉ាំហ៎ចាំជុំគ្នាខ្ញុំធ្វើឲ្យញ៉ាំហាអូលឺឯងមកទាំងអស់គ្នាលឺសូឯងយ៉ាបើសិនជាហ៊ានបើកអឺកំមប់ឆ្នាំហ្នឹងឥឡូវគឺផ្ទុះពេញមុខខ្ញុំតែម្ដងតែឥឡូវស្ដាប់ទាំងអស់គ្នាYeah, it's popping. It's popping. Okay. ឥឡូវយើងក៏លេខមកមើលប៊ឺវិញម្ដងគឺប៊ឺយើងវាទៅជាទឹកប៊ឺអញ្ចឹងហើយឃើញទេឥឡូវនេះវាគួរក្បៅខ្លាំងណាស់ព្រោះឃើញប្រគុបប្រគុបប្រគុបទៅនឹងនេះ Popcorn ក៏ផ្ទុះប៊ឺក៏លាយដែរហើយចាំមើលវគ្គបន្តទៀតឥឡូវនេះយើងស្ដាប់ Popcorn ទាំងអស់គ្នាកែអូបិនណាគេចង់ញ៉ាំខ្លាំងហ៎ want a popcorn it's homemade very healthy yeah យើងត្រូវអាសាកលែងវាដើម្បីឲ្យអា popcorn ដែលផ្ទុះឡើងតាមឲ្យលើវាអត់ទាន់ផ្ទុះនោះវាធ្លាក់ចុះក្រោមវិញអញ្ចឹងណាSee? Low down the thing. Yeah, let's jump down the toy plane. Let's jump down the toy plane young hai. The toy I saw tea. The boy I got my cloud popcorn that I saw he took nung jung eh. See? Kay mang corn the cold man chnang eh, look too fun nung. Hi, just snap the hotel, pay we length too. Length loose so pop pop I had jump young but plung chap a chang and low window some would beឃើញហ៎វាហៀងយឺតណា slow យឺតឥឡូវអស់ហើយ then that's it okay ឥឡូវយើងអាចលើកមកបានហើយហើយយើងចាក់វាចូលទៅក្នុងកធន់មួយយ៉ាងធំដើម្បីកុំឲ្យយើងស្រួលយើងបាក់ទៅដើមគ្នាឃើញហ៎មាននៅ popcorn ខ្លះនៅបាទប្រហែលជាបាត់តាន់ផ្ទុះទៅដឹងទូអស់ហើយទូអស់ហើយស៊ីទូអស់ហើយពេលយើងដាក់ភ្លើងល្មមគឺផ្ទុះល្មមហ្មងឥឡូវវគ្គបន្តគឺអ្វីដែលយើងធ្វើចាំមេប៊ឺដែលយើងធ្វើឲ្យលាយមិញហ្នឹងណាចាគឺយើងមានដូចថាមានអាច្រះអីតាច្រះនេះសម្រាប់ធ្វើប្រហូបយើងមានហ្មងយើងយកមកដាក់ប៊ឺហ្នឹងជ្រលក់ទៅជាមួយអយស្ទ័រអាជាមួយអយស្ទ័រមកទៀតមានជាមួយអយស្ទ័រជ្រលក់ចូល popcorn ហ្នឹងឲ្យវាមានរសជាតិប៊ឺអញ្ចឹងណាFor the flip too, and then you grow your ball. Honey, do the thing. Do the thing. Do the salt thingy. Hai ball that put your pearl, nó cứ ball nó vi hai thà sea salt, right? Ball some more.
អញ្ចឹងវាមានរសជាតិវាប្រៃខ្លាំងបើតាវាប្រៃរសជាតិដូចសមុទ្រដូចមានរសជាតិអីក្នុងនឹងស្រាប់ហើយអញ្ចឹងវាឆ្ងាញ់វាខុសពីអំបិលអ៊ីយ៉ូតយើងធម្មតាអញ្ចឹងខ្ញុំរកតាមអ្នកទាំងអស់នេះប្រើអំបិលសមុទ្រ like salt sea salt something flower salt ផ្កាអំបិលយ៉ានៅក្នុងផ្សារទំនើបវាមានផ្សារអំបិលឥឡូវគាត់ដាក់អំបិលចូលម្ដងទៀតហើយហើយយើងក៏លែងដើម្បីឲ្យវាសប់មកហើយយើងដាក់បើថែមទៀតព្រោះខ្ញុំចូលចិត្តឲ្យមានបើថែមនេះគឺបើស៊ីចឹងសង្ឃឹមថាទាំងអស់គ្នានៅផ្ទះហ្នឹងក៏អាចរៀនធ្វើបានណាគឺស្រួលមែនតើខ្ញុំប្រាប់ដល់ទៀតគឺអាចទៅរកពោតហ្នឹងបានអូដូចប្រម៉ូទឲ្យគេចឹងនេះគឺអាចទៅរកពោតហ្នឹងនៅបាននៅណាក៏បានដែរឲ្យតែមានពោតហ្នឹងហើយកញ្ញាអត់ដល់5នាទីហងអូ maybe ប្រហែលជា5នាទីហើយយើងធ្វើបានញ៉ាំតែម្ដងភ្លាមភ្លាមហ្មងឃើញហ៎អញ្ចឹងងំងំហើយថោកទៀតI want the butter. Oh look, it's not even one seed. Yeah, it's gone. Not even one seed. Good. Good job. Lot of butter. បើអ្នកទាំងអស់គ្នាចូលចិត្តញ៉ាំប៊ឺច្រើនអញ្ចឹងណាដាក់ប៊ឺចូលម្លាយប៊ឺឲ្យច្រើនជាងនឹងទៀតក៏បានដែរ. It's real butter, so it doesn't say. តាមរសជាតិយើងចង់បាន. It's not gross.តែអានេះយើងត្រូវហើជ្រើសរើសប៊ឺណាដែលរសជាតិវាថាប៊ឺគេសុតសុត original មែនប៊ឺដូចថាឲ្យចេះយកប្រេងមកធ្វើប៊ឺអីចឹងវាទៅជាក្លន់ណាយើងគួរតែហើយកគុណភាពប៊ឺល្អគុណភាពអំបិលល្អបែនរសជាតិឆ្ងាញ់អីចឹងទៅវាធ្វើឲ្យរសជាតិពោតយើងវាឆ្ងាញ់តាមនោះចឹងទៅកាខេអញ្ចឹងអ្វីដែលខ្ញុំម្ដងគឺរាល់ដងគឺអកធនហ្នឹងទៅមើលកុនតែម្ដងគឺមកកធនហ្នឹង2នាក់ It's maybe less than $1 snack ហ่าហើយគាត់មើលពោតហ្នឹងមួយខ្ញុំទិញនៅថៃហូតហ្នឹងមកមួយថងហ្នឹង2ដុល្លារហើយខ្ញុំដាក់តប្រហែលមួយប៉ុណ្ណឹងឯងមិញនៅបាតឆ្នាំងហ៎អស់ហត់ដំរៀលផងអញ្ចឹងយើងធ្វើបើអញ្ចឹងយើងផ្ទុះភ្នំផ្ទុះពោតទុអីហើយអស់ហត់ដំ1ដុល្លារឯងស៊ីអញ្ចឹងយើងអាចធ្វើនៅផ្ទះបានប្រហែលជាអាចធ្វើឲ្យឆ្លក់ដាក់ថងដាក់កតោអីយកទៅរំកន់ទុកមើលបាន then you can eat you can tell people right hey I made my own popcorn and I brought it to the movie okay សង្ឃឹមថាទាំងអស់គ្នានឹងចេះធ្វើ popcorn ទាំងអស់គ្នាពីថ្ងៃនឹងទៅនេះគ្រាន់តែជាធីបបន្តិចបន្តួចដែលខ្ញុំតែងតែធ្វើញ៉ាំប្រហែលជាមានអ្នកចេះធ្វើ popcorn ឆ្ងាញ់ជាងនឹងទៀតឬក៏ល្អជាងនឹងទៀតខ្ញុំអត់ដឹងឯណាខ្ញុំអត់ហ៊ាននិយាយប៉ុន្តែ actually so far ខ្ញុំជួយជិះ popcorn ឲ្យខ្ញុំធ្វើនៅផ្ទះខ្លួនឯង okayសង្ឃឹមអ្នកទាំងអស់គ្នា I hope you guys have an amazing popcorn like we do too. Bye.